ស្នងការក្រុងឆ្លើយតបភ្លាមៗចំពោះការចុះផ្សាយមួយសរសេរប្រៀបធៀបសមត្ថកិច្ចពាក់វិនតាខ្មៅនិងរំកន្សែងបិទមុខទៅនឹងចោលនៅថ្ងៃទី3ខែមិថុនាឆ្នាំ2023យោងតាមការចុះផ្សាយរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចេញសេចក្តីបកស្រាយបំភ្លឺរបស់ក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញតាក់ទងទៅនឹងការចុះផ្សាយភេកសារព័ត៌មានមួយ ក្នុងស្រុកដែលសរសេរប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរមកលើមន្ត្រីអនុវត្តច្បាប់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានឲ្យដឹងថាបន្ទាប់ពីបានឃើញការចុះផ្សាយព័ត៌មានរបស់ភេកហ្វេសប៊ុករបស់សារព័ត៌មានមួយដែលមានលក្ខណៈញុះញង់បង្កឲ្យមានការរើសអើងបំផុសបំផុលប្រមាថមើលងាយមកលើមន្ត្រីនគរបាលចរាចរណ៍ជាអ្នកអនុវត្តច្បាប់ដោយបានប្រៀបសមត្ថកិច្ចថាជាចោរពាក្យមួយនេះ គឺធ្ងន់ធ្ងរណាស់សម្រាប់សមត្ថកិច្ចជាមន្ត្រីនគរបាលជាតិអ្នកអនុវត្តច្បាប់បែរជាសារព័ត៌មានខ្វះវិជ្ជាជីវៈមួយនេះចុះផ្សាយប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរបំផុតមកលើមន្ត្រីនគរបាលជាតិក្នុងនាមជាមន្ត្រីនគរបាលចរាចរណ៍ទាំងអស់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញមិនអាចទទួលយកបាននៅពាក្យប្រមាថនេះជាដាច់ខាតចំពោះពាក្យដែលញុះញង់ប្រមាថមើលងាយពីអង្គភាពសារព័ត៌មានមួយនេះជាក់ស្ដែងសមត្ថ កិច្ចនៅគោលដៅជ័យក្រុងដែលកំពុងតែអភិវឌ្ឍដែលមានស្ថានភាពហុយដីនិងអាកាសធាតុក្តៅខ្លាំងទើបសមត្ថកិច្ចគ្រាន់តែពាក់វ៉ែនតាខ្មៅនិងរុំកន្សែងបិទមុខកុំអោយក្តៅខ្លាំងបែរជាមកចោតសមត្ថកិច្ចថាជាចោរគ្រប់គ្នាដឹងហើយស្ថានភាពអាកាសធាតុពេលនេះគឺក្តៅខ្លាំងដូច្នេះដើម្បីការពារកម្ដៅនិងដីហុយគ្រាន់តែសមត្ថកិច្ចពាក់មួកវ៉ែនតាខ្មៅពាក់ម៉ាស់កន្សែងរុំមុខខុស ដែលមែនទេបានជាមកចោតសមត្ថកិច្ចបែបនេះទៅវិញសូមក្រសួងព័ត៌មានមេត្តាជួយពិនិត្យមើលឡើងវិញនៅសារព័ត៌មានមួយនេះដែលជារឿយៗតែងតែចុះផ្សាយព័ត៌មានដោយខ្វះនៅវិជ្ជាជីវៈខ្វះសីលធម៌ជាពិសេសសរសេរពាក្យពេចន៍ប្រមាថមើលងាយធ្ងន់ធ្ងរដល់មន្ត្រីនគរបាលជាតិដែលមិនគួរលើកលែងឲ្យបានឡើយ ជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀនទៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាស
lai thôm cua chỉ ti tiệt tiền thì cả ăn nâng chỉ biết xem miên bẩn tụng nôn khe sầm rạp ở sân nạn nơi về ngày trăng phòng tài là riêng riêng khi nhóm miên ti tăng thật nơi kháng trương vật tu trong ngày mà phơi mái rước có ai tiệt tông tam để dạy lên từ sáp son chặt sấp buôn sam cầm bấy buôn sam sấp cầm buôn nâng son chặt sấp cầm bấy buôn sam sấp cầm bấy buôn sam sấp cầm buôn sôm ọt buồn Slack Grand View chưa chết lượt tệp của sát bột thịt đá rồi bỏ lục nẹ.